នៅទីនោះយើងប្រជាពលរដ្ឋខ្មែរប្រហែលជាកន្លះលាននេះ4ខេត្តហ្នឹងប្រជេសស្ទឹងត្រែងរតនគិរីមណ្ឌលគិរីតែ4ខេត្តទេបើ4ខេត្តយើងមានប្រជាពលរដ្ឋប្រហែលជាកន្លះលានឯយួន3ខេត្តទេប៉ុន្តែមានប្រជាជន7លានកន្លះហើយឡាវគឺជាអាយ៉ងរបស់យួនដែរគឺជាប់បាន4ខេត្តផ្សេងទៀតមានប្រជាជនប្រហែលកន្លះលានដែរតែយួនអាចចូលតាមទឹកដីឡាវចូលទឹកដីខ្មែរបានផលអាក្រក់3ដែរការធ្វើសមាហរណកម្មកម្ពុជាវៀតណាមឡាវប្រទេស3នេះមានអា CVL ហ្នឹងបើកាលណាតំបន់ត្រីកោះនេះបានធ្វើមែនរវាងកម្ពុជាវៀតណាមឡាវកម្ពុជានឹងខ្លាយទៅជាអាយ៉ងរបស់យួនគឺការសម្រាប់បាននៅក្តីស្រមៃរបស់យួនក្នុងការបង្កើតចលនាកុម្មុយនីស្តនុចិនប្រទេសអនុចិនកម្ពុជាវៀតណាមឡាវនឹងមានរដ្ឋាភិបាលតែមួយទេគឺយួននេះគឺជាផលលំបាកដ៏លំបាកបំផុតរបស់យើងការធ្វើឲ្យមានសមាហរណកម្មតំបន់ត្រីកោនកិច្ចសឹងតែនៅអាក្រីប្រូគ្រីតាមទាំង4ខេត្តជាមួយឡាវជាមួយយួននេះឱកាសនៃការបង្កើតចលនាកុម្មុយនីស្តនុចិនរបស់យួនគឺបានសម្រេចបំពំហើយយួននឹងអាចពង្រីកឥទ្ធិពលក្នុងតំបន់អាស៊ីអាគ្នេយ៍បានហើយហើយការណាកាណាបើយួនពិតជាក្រោបដាក់កម្ពុជាបានមែននោះចិនមិនទុកទេចិននឹងបៃហើយចឹងកើតសង្គ្រាមដូចមុនកាលមួយអញ្ចឹងអញ្ចឹងនេះគឺជាផលលំបាកទី1ផលវិបាកទី1នៃការបង្កើតតំបន់ត្រីកោណកញ្ចេះជើងដែនរតអាគ្នេយ៍ប្រូគ្រីជាមួយយួនជាមួយឡាវប៉ុន្តែវាមានផលលំបាកទី2ដូនតាយើងនៅសម័យប្រជ័យជាថាទី2មានព្រះមហេសីជាយួនព្រះនាងអង្គជើសុំមកខ្ចីដីខ្មែរតែ3ខេត្តនៅទេទីបំផុតបៃយោ21ខេត្តឥឡូវនេះបើឲ្យសម្បទានឲ្យយួន4ខេត្តជាតំបន់ដែលមានជនជាតិដើមភាគតិចរស់នៅ3-4ខេត្តនេះគឺមានកលាលៀនហើយភាគច្រើនជាជនជាតិដើមភាគតិចដែលអត់សូវមានចំណេះដឹងទេខាងសង្គមនយោបាយខាងយោធាខាងបព្វធរអញ្ចឹងយួននឹងបញ្ចូលប្រជាជនខ្លួន7លានជាងនោះអាចនឹង10លាននោះចូលមកដល់ទឹកដីតំបន់ត្រីកោនមុននឹងក្រោយគេនឹងកាត់យកខេត្តទាំង4នឹងឲ្យពង្រីកយកមកដល់ត្បូងឃុំកំពង់ចាមកំពង់ធំសៀមរាបព្រះវិហារឧត្តមមានជ័យនេះក៏មិននៅដែររីកហើយពីព្រោះគេមានអាកិច្ចព្រមព្រៀងមួយដែលតម្រូវឲ្យពួកគេអាចពង្រីកពលរដ្ឋគេចូលមកក្នុងទឹកដីយើងបានអញ្ចឹងនេះគឺជាគ្រោះថ្នាក់ដល់ធំទី2តំបន់ត្រីកោណ3តំបន់ត្រីកោណនេះនឹងคล้ายទៅជាតំបន់ដែលដណ្ដើមការងារពលរដ្ឋហើយកាប់បំផ្លាញធនធានធម្មជាតិគឺកាប់ព្រៃអស់កោះភ្នំឲ្យខ្ទេចបើប្រៀបធៀបជាមួយនឹងផលប្រយោជន៍មិញខ្ញុំនិយាយរឿងផលប្រយោជន៍គុណសម្បត្តិនៃការដែលតំបន់ត្រីកោណកញ្ចេះសឹងតែរដ្ឋាភិបាលរុលគរីជាមួយយួនជាមួយឡាវមានប្រយោជន៍3ប៉ុន្តែវាមានគុណវិបត្តិ3នឹងថ្លឹងគ្នាទៅមួយណាដែលធនជាងអាទី3នេះគឺគេមកដណ្ដើមការងារយើងធ្វើវិញហ្នឹងប្រជាជនគេច្រើនគេ7លានកន្លះហ្នឹងឯងត្រឹមតកន្លះលានហ្នឹងត្រឹមត50ម៉ឺនហ្នឹងអញ្ចឹងតែគេចូលមកអាយើងមានដីគេដណ្ដើមដីយើងទៅអាយើងមានខ្សែចំការគេដណ្ដើមដីខ្សែចំការយើងអាយើងមានមុខរបរគេដណ្ដើមមុខរបរយើងមិនមែនសម្បត្តិធ្វើឲ្យយើងមានមុខរបរទេបែរតែយើងមកដណ្ដើមមុខរបរយើងហើយមកកាត់ទុនទានយកភូកទ្រព្យធម្មជាតិដណ្ដើមធនធានធម្មជាតិរបស់យើងដណ្ដើមដីខ្សែចំការបង្កើតចំនួនពេញទៅពេញប្រទេសបងប្អូននេះគឺជាផលអាក្រក់ទី3មានអាក្រក់ច្រើនទៀតតែជួន3ហ្នឹងខាងនេះការធ្វើឲ្យមានទំនាក់ទំនងត្រីភាគីខ្មែរកម្ពុជាវៀតណាមឡាវនេះតើការប្រយោជន៍អីមានប្រយោជន៍3
ហើយក៏មានផលលំបាក3ប៉ុន្តែខ្ញុំសូមជូនដំណោះស្រាយ3ដែរចុះស្រ័យយ៉ាងម៉េចក៏ស្រ័យទី1ប្រទេសកម្ពុជាត្រូវមាននីតិរដ្ឋប្រជាធិបតេយ្យសេរីភូប៉ាឲ្យទាន់ពេលវេលាបើប្រទេសខ្មែរជាប្រទេសឯកបកប្រទេសខ្មែរជាប្រទេសបីសាច់ក៏ឯបីសាច់បាក់ពួកប្រទេសយើងជាប្រទេសគុំរីបឯកាសាក់នៃភូមិប្រទេសយើងកុំថាឡើយអាតំបន់ត្រីកោនប្រទេសយើងទាំងមូលនឹង